របាយការណ៍ថ្មីមួយរបស់គេហទំព័រព័ត៌មានទេសចរ Travel of Part បានបង្ហាញថាប្រទេសថៃជាប់ចំណាត់ថ្នាក់លេខ1ជាប្រទេសពូកែបោកប្រាស់ភ្ញៀវទេសចរបំផុតនៅអាស៊ីអាគ្នេយ៍និងជាប់លេខ5នៅក្នុងពិភពលោកចេញផ្សាយនៅថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2025គេហទំព័រ Travel of Part លើកឡើងថាអ្នកទេសចរទៅទស្សនាប្រទេសថៃប្រឈមមុខទៅនឹងការបោកប្រាស់ធ្ងន់ធ្ងរជាពិសេសនៅក្នុងតំបន់ទេសចរល្បីៗនៅទូទាំងទីក្រុងបាងកកភូកេតបត្តយានិងឈៀងម៉ៃក្រុមហ៊ុន Travel of Part ដែលគ្រប់គ្រងដោយក្រុមហ៊ុន Of Part Enterprise និងបង្កើតឡើងដោយអ្នកកាសែតកាណាដា2នាក់បាននិយាយថាអន្ទាក់បោកប្រាស់ដ៏ពេញនិយមបំផុតដែលថៃប្រើគឺការកុហកថាវត្តបិទទ្វារមិនឲ្យចូលដើម្បីនាំអ្នកទេសចរទៅកន្លែងផ្សេងមានការចម្រិតទាបប្រាក់ពីសេវាជួលម៉ូតូទឹកការនាំចូលហាងលក់គ្រឿងអលង្ការคล้ายៗតាក់ស៊ីបំផង់តម្លៃនិងការបោកប្រាស់ដោយលក់ផលិតផលថោកថាជាទំនិញប្រណិតជាដើមរបាយការណ៍នេះក៏រាយឈ្មោះប្រទេសចំនួន4ផ្សេងទៀតដែលមានអត្រាបោកប្រាស់ខ្ពស់ផងដែរក្នុងនោះមានប្រទេសអេស៊ីបត្រូវបានចាត់ថ្នាក់ជាប្រទេសឆបោកទេសចរទី1ក្នុងលោកបន្ទាប់មកប្រទេសបារាំងឥណ្ឌានិងទួរគីអំពើឆបោកកើតឡើងទាំងនៅតាមបណ្ដាផ្សារនានានិងកន្លែងកម្សាន្តពេលរាត្រីចំពោះប្រទេសថៃចំណាត់ថ្នាក់នេះបន្ថែមសម្ពាធទៅលើឧស្សាហកម្មទេសចរដែលកំពុងតែសំយងក្បាលចុះយោងតាមកាសែត The Nation ក្នុងរយៈពេល11ខែកន្លងទៅនេះប្រទេសថៃទទួលបានភ្ញៀវទេសចរអន្តរជាតិជាង28លាននាក់ថយចុះ 7% រដ្ឋាភិបាលថៃមិនទាន់ឆ្លើយតបចំពោះចំណាត់ថ្នាក់ដ៏អាក្រក់របស់ Travel of Part នេះនៅឡើយគិតត្រឹមថ្ងៃទី3ខែធ្នូឆ្នាំ2025ក្រៅពីថៃ Travel of Part មិនបានចាត់ថ្នាក់ប្រទេសអាស៊ានផ្សេងទៀតនៅក្នុងរបាយការណ៍របស់ខ្លួនទេ